Hello អូន Hello បង អូនឯងស្ដាយសង្សារចាស់អត់ អត់ថង Okay អត់ស្ដាយសង្សារចាស់អត់បានលុយទេ មិនចឹងមើលគាត់កថាណាខ្ញុំបានលុយចឹង Content បងអូនឯងស្ដាយសង្សារចាស់មិនបានលុយ ការងារត្រូវស្ដាយសង្សារចាស់ហើយការងារត្រូវរ៉ាលុយខ្ញុំ ព្រោះដោយសារតែបើសិនជាអូនឯងស្ដាយបងសួរអូនឯងស្ដាយប្រហែលភាគរយអូនឯងនឹងទទួលបានលុយប៉ុណ្ណឹងដែរ ហើយស្ដាយសង្សារចាស់សង្សារចាស់តែបាយបាយអត់ស្ដាយទេ Okay អូនអញ្ចឹងថ្ងៃហ្នឹងអូនឯងអត់លុយដូចគ្នា ចង់បានលុយ អត់ទេអរគុណច្រើនអូនអរគុណថ្ងៃនេះអ្នកដែលស្ដាយសង្សារចាស់នឹងទទួលបានលុយពីខ្ញុំភ្លាមភ្លាមៗអ្នកនរគ្នា Hello អូនសុំថតមួយបានអត់អៀនអត់បានទេអៀនមែនអអៀនអូនអ្នកនរគ្នាគាត់អៀនចឹងថតអត់បានទេ Hello អូនសុំថតមួយបានអត់ អូយមានណាបង អៀនដែរមែន ចា Okay សុំថតមួយបានអត់អឺអូនឯងស្ដាយសង្សារចាស់អត់ អត់ អឺថ្ងៃនេះ content បងបើសិនជាអូនឯងស្ដាយសង្សារចាស់អូនឯងបានលុយសែតអត់Okay អរគុណច្រើនអូនលោកអូន ចាបង អឺអូនឯងស្ដាយសង្សារចាស់អត់ អត់ទេបង អឺចុះខាងនេះស្ដាយសង្សារចាស់អត់ អត់ទេបង មិត្តភក្តិគ្នាត្រូវអត់ ចាបង អញ្ចឹងបានចិត្តដូចគ្នាហើយក៏អត់លុយដូចគ្នាដែរនិយាយទៅថ្ងៃនេះបើសិនជាអូនឯងស្ដាយសង្សារចាស់អូនឯងទទួលបានលុយពីបងអើយចប់ហ្មង okay អរគុណច្រើនអូន Hello អូន Hello បង ស្ដាយសង្សារចាស់អត់ អត់ ថ្ងៃហ្នឹងអូនឯងស្ដាយសង្សារចាស់អូនឯងបានលុយ ស្ដាយខ្លាចបែកក្បាលមកសង ថាបើបានស្ដាយសង្សារចាស់បាន10ដុល្លារ Hello អូន Hello បង អូនឯងស្ដាយសង្សារចាស់អត់ អត់ទេ សែតអត់ចឹង អត់សែទេ ដោយសារតែថ្ងៃនេះបើសិនជាអូនឯងស្ដាយសង្សារចាស់អូនឯងបានលុយពីបង ស្ដាយវិញ អត់ទេពូមកហើយ ចាបង Okay អរគុណច្រើនអូន និយាយទៅសម្រាប់អ្នកគ្នាកំពុងស្វែងរកជាមួយនឹងលេខ clear អ្នកគ្នាអាចប្រើជាមួយ sibling បែបបេឡាបានហើយនេះគឺជាលេខ clear សេរីថ្មីអានេះលេខ clear សេរីចាស់អ្នកគ្នាអ្វីដែលសំខាន់គឺលក្ខណៈថាក្អូប24ម៉ោងដូចគ្នាអ្នកគ្នានិយាយទៅសម្រាប់ខ្លងធំក៏មានខ្លងតូចក៏មានលក្ខណៈថាប្រើទាំងពីរក៏បានដែរអ្នកគ្នាមានបញ្ហា clear ស្អុយដុំពកលក្ខណៈថាជូរខ្លាំងលក្ខណៈថាអត់មាន confidence ទៅក្រៅមកប្រើជាមួយ sibling បែបបេឡាអ្នកគ្នាព្រោះដោយសារតែ the best អ្វីដែលសំខាន់គឺល្អហ្មងតែអ្នកគ្នាដែលចង់បានលក្ខណៈ clear ក្អូប24ម៉ោង complete ទឹកអប់ clear clear ទឹកអប់ sibling បែបបេឡាអ្នកគ្នាហើយហៅគ្រប់តែចាយរបស់បេឡាបានអ្នកគ្នាbye bye ឆ្លើយត្រូវ3សំណួរបាន50000 Okay តើកន្លែងណាដែលសើមអត់ចេះស្ងួត សើមកចេះស្ងួតមុខមុខមាត់ដាត អីគេ ដាត Okay ត្រូវមួយ Okay តើកែវអ្វីមានតម្លៃជាងគេលើលោក ចៅភ្នែក Okay អូយឆ្លាតឆ្លាតហ្មងណា បាទទៀត សំណួរចុងក្រោយសួរថាអានេះដល់តែអត់បានលុយហ្មងណាដឹងតែអត់បានលុយហ្មង មកនិយាយសិនមក Okay សួរសិនមក តើអឺស្លឹកអីមានតម្លៃជាងគេ ស្លឹកអីស្លឹកស្លឹកអីមានតម្លៃជាងគេ 1 ស្លឹក 2 3 ស្លឹកពោ អត់ចំណៅ ស្លឹកពោ អត់ចំណៅ អត់ចិត្តទេស្លឹកអី ប្រកាសទៅណា អត់ចិត្តទេ អញ្ចឹង50000នឹងអត់បានទេចង់ដឹងចម្លើយស្លឹកនេះ អ ដំបូងគិតថាបាន50000ហើយតែយកអត់បានទេ អឺស្ដាយដែរតើ គិតថាខ្លួនឯងឆ្លាតឬក៏ល្ងង លើល្ងងដដែលបានឆ្លាតទៅលើល្ងងដែរ ឆ្លើយត្រូវ3សំណួរបាន50000 Okay តើកែវអីមានតម្លៃជាងគេ កែវភ្នែក Okay ឆ្លងកាត់វគ្គ1ផុតទៅណាវគ្គ2តើកន្លែងណាដែលសើមរហូតដាតអូចំណុចចុងក្រោយតើស្លឹកអីមានតម្លៃជាងគេ ស្រួលណាស់ ស្លឹកអី គឺស្រីមីក៏ឆ្លើយចេញ ស្លឹកអីអូយតើអត់គ្នាបាន50000បាត់បាត់តើគ្នានិយាយទៅសម្រាប់អ្នកគ្នាស្វែងរកជាមួយនឹង cushion ណាអ្នកគ្នាអាចប្រើជាមួយនឹង cushion Glass Skin Felix បានព្រោះដោយសារតែជាប្រភេទ cushion មានសាច់ម្សៅស្ដាងអ្វីដែលសំខាន់គឺជួយបិទបាំងស្នាមបានល្អហ្មងអ្នកគ្នាហើយសម្រាប់ cushion នេះគឺមានរហូតដល់ពីលេខលេខ21ជាមួយនឹងលេខ23អញ្ចឹងសម្រាប់អ្នកគ្នាណាកំពុងស្វែងរក cushion ចង់បានសាច់ម្សៅស្ដាងបិទបាំងស្នាមបានល្អហើយយូរម៉ោងកាន់តែចូលមុខអ្នកគ្នាកុំភ្លេចប្រើជាមួយនឹង Felix Glass Skin Cushion ណា